សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today តម្លៃប្រេងសាំង10ថ្ងៃចុងខែសីហានេះហក់ឡើងកាន់តែខ្ពស់ជាងមុនយោងតាមការចេញផ្សាយរបស់ក្រសួងពាណិជ្ជកម្មកម្ពុជាបានបង្ហាញឲ្យដឹងថាតម្លៃប្រេងសាំងដែលនឹងត្រូវដាក់លក់រាយនៅ10ថ្ងៃចុងក្រោយនៃខែសីហានេះបានហក់ឡើងកាន់តែខ្ពស់ទៀតហើយតម្លៃប្រេងសាំងដែលនឹងត្រូវដាក់លក់រាយនៅលើទីផ្សារកម្ពុជារយៈពេល10ថ្ងៃគិតចាប់ពីថ្ងៃទី21រហូតដល់ថ្ងៃទី31ខែសីហាឆ្នាំ2023នេះមានការហក់ឡើងជាបន្តទៀតហើយដោយក្នុងនោះតម្លៃប្រេងសាំងធម្មតាដែលកាលពី10ថ្ងៃមុនត្រូវលក់4550រៀលឥឡូវនេះត្រូវលក់4650រៀលក្នុង1លីត្រចំណែកតម្លៃប្រេងម៉ាស៊ូតមិនធ្លាក់ចុះតម្លៃឡើយគឺនៅតែ4700រៀលក្នុង1លីត្រដដែលតម្លៃប្រេងសាំងដែលហក់ឡើងខ្លាំងនេះទើបតែក្នុងខែសីហានេះតែប៉ុណ្ណោះខណៈខែកក្កដាកន្លងទៅតម្លៃប្រេងសាំងធម្មតា1លីត្រខ្ពស់បំផុតត្រឹមតែ4150រៀលតែប៉ុណ្ណោះសូមបញ្ជាក់ថាការឡើងថ្លៃប្រេងទាំងពីរប្រភេទនៅលើទីផ្សារលក់ដូរនៅកម្ពុជាបានធ្វើឲ្យប្រជាពលរដ្ឋសម្ដែងក្តីព្រួយបារម្ភពីផលប៉ះពាល់ដល់ជីវភាពរស់នៅប្រសិនបើតម្លៃប្រេងនៅតែមានការហក់ឡើងបន្តទៀតនោះតម្លៃស្រូវសែនក្រអូបស្រូវ EA និងស្រូវ OM ហក់ឡើងខ្ពស់ក្នុងខែសីហានេះតម្លៃស្រូវនៅកម្ពុជាកំពុងហក់ឡើងជាបន្តបន្ទាប់ក្នុងនោះតម្លៃស្រូវសែនក្រអូបនៅទីវាលដែលជាពូជអង្ករប្រណិតរបស់កម្ពុជាមានតម្លៃហក់ឡើងជិត1400រៀលក្នុង1គីឡូក្រាមខណៈតម្លៃស្រូវ OM ស្រូវ EA ហក់ឡើងដល់1200រៀលទៅ1300រៀលផងដែរយោងតាមសហព័ន្ធស្រូវអង្ករកម្ពុជាបានបង្ហាញពីតម្លៃស្រូវនៅក្នុងខេត្តសក្តានុពលចំនួន10នាចុងសប្តាហ៍កន្លងទៅមានខេត្តកំពង់ធំកំពង់ចាមសៀមរាបកំពង់ឆ្នាំងតាកែវព្រៃវែងពោធិ៍សាត់បន្ទាយមានជ័យកំពតបាត់ដំបងតម្លៃស្រូវ OM ស្រូវ EA បានកើនឡើងចាប់ពី1200រៀលរហូតដល់ទៅ1300រៀលក្នុង1គីឡូក្រាមចំណែកស្រូវសែនក្រអូបតម្លៃចាប់ពី1255រៀលទៅ1350រៀលក្នុង1គីឡូក្រាមដែលនេះជាតម្លៃកើនឡើងជាបន្តបន្ទាប់ចាប់ពីចូលដល់ខែសីហានេះប្រធានសហព័ន្ធស្រូវអង្ករកម្ពុជាលើកឡើងថាតម្លៃស្រូវអង្ករកើនឡើងទាំងក្នុងស្រុកនិងពិភពលោកគឺស្របពេលដែលឥណ្ឌាកំពុងបិទគប់មិនឲ្យនាំចេញអង្ករសទៅលក់នៅក្រៅប្រទេសដើម្បីធានាសន្តិសុខស្បៀងនិងជួយបញ្ចុះតម្លៃអង្ករក្នុងស្រុករបស់ខ្លួនកាលពីថ្ងៃទី20ខែកក្កដាកន្លងទៅជាពិសេសរាជរដ្ឋាភិបាលកម្ពុជាក៏បានអន្តរាគមន៍លើតម្លៃស្រូវដោយបញ្ចេញថាវិការទប់មិនឲ្យប៉ះពាល់ថ្លៃស្រូវនៅក្នុងរដូវប្រមូលផលនេះផងដែរក្រសួងបង្កើតសហគមន៍អំបិលកំពតកែបដើម្បីបំពេញតម្រូវការប្រើប្រាស់កាត់បន្ថយការនាំចូលពីក្រៅប្រទេសក្រសួងបានជំរុញឲ្យបង្កើតសហគមន៍អំបិលកំពតកែបដើម្បីគ្រប់គ្រងផលិតផលអំបិលក៏ដូចជាការផលិតអំបិលដើម្បីបំពេញតម្រូវការប្រើប្រាស់ក្នុងស្រុកខណៈដែលកន្លងទៅបរិមាណអំបិលដែលផលិតឡើងមិនបានគ្រប់តម្រូវការដែលតម្រូវឲ្យមានការនាំចូលពីក្រៅប្រទេសមកនោះការបង្កើតសហគមន៍នេះគឺមានគណៈកម្មការ2រួមមានគណៈកម្មការអន្តរក្រសួងស្ដីពីការលើកទឹកចិត្តនិងជំរុញផលិតកម្មអំបិលដែលមានតំណែងមកពីក្រសួងហិរញ្ញវត្ថុជាប្រធានទី2គណៈកម្មការគ្រប់គ្រងអភិរក្សផ្ទៃដីស្រែអំបិលដែលមានតំណែងរបស់ក្រសួងឧស្សាហកម្មជាប្រធានគោលបំណងនិងគោលដៅនៃការបង្កើតសហគមន៍នេះឡើងគឺដើម្បីជំរុញការចូលរួមរបស់តួអង្គពាក់ព័ន្ធដើម្បីលើកកម្ពស់ការផលិតការធ្វើពិពិធកម្មផលិតកម្មអំបិលការអភិរក្សនិងការអភិវឌ្ឍដីស្រែអំបិលព្រមទាំងលើកស្ទួយកម្រិតជីវភាពរស់នៅរបស់ក្រុមអ្នកផលិតជាដើមសហគមន៍ដែលនឹងបង្កើតនេះមានលក្ខណៈប្រសើរជាងមុនដែលមានស្ថាប័នទទួលខុសត្រូវដូចជាគណៈកម្មការសម្របសម្រួលសហគមន៍ដឹកនាំដោយក្រសួងឧស្សាហកម្មនិងមានការចូលរួមពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងពាណិជ្ជកម្មរដ្ឋបាលខេត្តកំពតកែបជាដើមសូមបញ្ជាក់ថាខេត្តកំពតមានផ្ទៃដីស្រែអំបិលទំហំ3491ហិកតាអ្នកផលិតចំនួន173ក្រុមជាមួយកម្លាំងពលកម្ម1650នាក់និងមានឃ្លាំងស្តុកអំបិលចំនួន560ខ្នងសម្រាប់ឆ្នាំ2023នេះផ្ទៃដីដែលបានផលិតអំបិលមានតែ2654ហិកតាមានក្រុមអ្នកផលិតអំបិលចំនួន133ក្រុមតែប៉ុណ្ណោះសូមអរគុណចំពោះការតាមដានទស្សនាព័ត៌មានសេដ្ឋកិច្ច Update Today